បើថ្ងៃចេះបងប្អូនដល់ម៉ោង1ម៉ោង2ហ្នឹង snow មកទៀតហើយនេះ snow តង់ពីម្សំមិញឥឡូវឡើងក្រាស់ហ្មងបងប្អូនហើយមួយ snow ម្នាក់អាដើមឈើពីមុនមកអត់មានស្លឹកអីជ្រុះអស់ឥឡូវ snow ហ្នឹងទុំលើដើមឈើហ្នឹងគឺជាផ្កា snow បងប្អូននៅមនុស្សកំពុងតែឈូសតកក់ហើយកូនខ្ញុំនេះនៅលេងនេះបងប្អូនម្នាក់ បងប្អូនឃើញទេនៅហ្នឹងណា មិនដឹងបៀលអីទេបងប្អូនម្នាក់មកបៀលមិញ snowman ហើយម្នាក់ហើយ snowman ហ្នឹងមិនដឹងនៅ snow អីទេនេះអូយហើយនៅនឹងលេងនឹងឯងហើយគាត់បៀលអីទៀតហើយកូន Look, I built a depressed snowman. អូ snowman នេះទៀតមកគាត់បៀល snow នេះហើយ snow អូយបងប្អូនអត់ព្រមឡើងលើផ្ទះទេចូលចិត្តណាចូលចិត្តដល់ពេលធ្លាក់ទឹកកកចឹងឯងចូលចិត្តលេងនឹងហៀស្បោក៏អត់ព្រមឡើងលើផ្ទះដែរនៅអង្គុយលេងហ្នឹងបងប្អូនឃើញទេឡើងសស្គូដោយរបៀបនៅលើឋានសួគ៌អញ្ចឹងណាវាសស្គូបងប្អូនស្អាតហើយមនុស្សថាចេញទៅក្រៅអត់កើតទេបងប្អូនព្រោះអីខ្លាចល្អិលខ្លាច accident អីចឹងណាអញ្ចឹងគេនៅក្នុងផ្ទះខ្លះទៅអ្នកខ្លះគេត្រូវចេញទៅក្រៅធ្វើការអញ្ចឹងទៅសុំច្បាប់គេអត់បានណាហើយតែសាលារបស់កូនគេឲ្យសម្រាប់នៅផ្ទះព្រោះគេអត់ចង់ឲ្យក្មេងៗផ្ដាសាយឬក៏ល្អិលដួអីចឹងណាបងប្អូនហើយឡានមួយសិតទៅកក់ពីលើទាំងអស់ មកពូនោះគាត់ឈូសទឹកកក់តាមផ្លូវឲ្យមនុស្សដើរកុំឲ្យដើរដួលបងប្អូនមកដើមឈើមកខ្ញុំថតពេលរដូវផ្ការីកផ្កាទៅរដូវស្លឹកឈើជ្រុះក៏ស្លឹកឈើជ្រុះទៅលើដល់រដូវធ្លាក់ទឹកកក់ក៏ទឹកកក់ពេញមួយដើមឈើហ្នឹងបងប្អូនហេសស្គូស្អាតណាបើបងប្អូនបានមកលេងដូចរត់ទឹកកក់ខ្ញុំចឹងនិយាយថាឃើញទេសភាពស្រឡាញ់ហ្មងប៉ុន្តែរៀងត្រជាក់ណាបងប្អូន ម៉ាក់ខ្ញុំឲ្យតែថាមករត់តកចឹងគាត់អត់ព្រមមកទេបងប្អូនគាត់ថាតិចណាគាត់ហ៊ានមកមកកូនខ្ញុំអូយកូនឯងធ្វើគេនឹងកូនហើយហើយឡើងលើផ្ទះហើយមក snow ឡើងក្រាស់នេះបងប្អូនម្នាក់អូយមកឡើងលើផ្ទះកូនតិចអាកូនអូយបងប្អូនគិតមើលមើលតិចនេះខ្ញុំពាក់អាវណាមិនសូវតិចហ្មងណាតែសម្រាប់អ្នកនេះថាអាយុច្រើនចាស់ហ្នឹងទៅថាគឺថាតិចខ្លាំងហ្មងបងប្អូនព្រោះខ្ញុំនៅរដ្ឋតកហ្នឹងវាដូចថាធ្លាប់ស៊ាំអ្នកដែលមិនធ្លាប់នៅរដ្ឋតកប្រហែលជាតិចល្ងាហ្មងបងប្អូនដៃហ្នឹងគឺថារួចហើយ បងប្អូនហើយដល់ចូលថ្ងៃទី2នេះឡើងភ្លឺបន្តែកក់ហើយមើលឡានមួយឡើងគ្រប់អស់លីងបងប្អូនឃើញទេអូយដល់ព្រោះឯឡានដាក់នៅខាងក្រៅអត់មានដបោមើលណែអូយមើលឡានប្តីខ្ញុំមើលឡានខ្ញុំឡើងនេះអស់ហើយមើលណែអូយតែស្អាតបងប្អូនបើថ្ងៃឡើងមើលណែតែមិនបាច់យល់ទេមិនមើលម៉ាក់ទេគឺថានេះអស់ហើយអូយបើថ្ងៃចេះបងប្អូនដល់ម៉ោង1ម៉ោង2ហ្នឹង snow មកទៀតហើយហើយ snow ថ្ងៃនេះហើយ snow ស្អែកទៀតចូលខែ2ហើយនៅ snow អូយ snow បងប្អូនឃើញដើមមួយនេះលើ snow វាមិនសមមិញខ្ញុំថតហ្នឹងថ្ងៃនេះ snow ហត់ទៅពេញទៀតនេះមួយផ្លូវឡើងសោះស្គូអស់លីង OK បងប្អូនជំរាបលាទាំងអស់គ្នា។